ខ្ញុំសូមបញ្ជាក់ថាហើយក៏លើកឡើងវិញរំលឹកឡើងវិញថាកិច្ចព្រមព្រៀងចំនួន5សម្រាប់កិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណមិនមានកិច្ចព្រមព្រៀងណាដែលនិយាយអំពីបញ្ហាព្រំដែនឬនិយាយអំពីការកាត់ដីឲ្យប្រទេសណាឬមួយដោះដូរដីនោះទេគឺអត់មានទេខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតសម្ដេចតេជោបានបញ្ជាក់ហើយហើយបើមិនច្បាស់មើលឯកសារនោះទៅក្រសួងពាណិជ្ជកម្មបានបញ្ចេញហើយសូមបងប្អូនអ្នកស្រាវជ្រាវមើលឲ្យបានច្បាស់ទៅគឺគ្មានកិច្ចព្រមព្រៀងណាដែលចរចាអំពីការកាត់ដី4ខេត្តឬដោះដូរដីឲ្យប្រទេសណាមួយនោះទេនេះគឺជាការពិតបាទសូមមានភាពជឿជាក់ចុះទី2ការបោះប្រកោលព្រំដែនខ្ញុំសូមបញ្ជាក់ចេះបើបងប្អូនព្រួយបារម្ភអំពីការដែលទៅអនាគតពួកអ្នកប្រយុទ្ធគេចេះណាឥឡូវហ្នឹងពួកបច្ចុប្បន្នវាអត់មានអញ្ចឹងគេមិនអាចឲ្យប្រជាពលរដ្ឋជឿបច្ចុប្បន្នទេគេឲ្យជឿថាថ្ងៃអនាគត50ឆ្នាំទៀតនឹងបាត់ហើយ100ឆ្នាំទៀតបាត់ហើយឥឡូវខ្ញុំសុំឲ្យមើលបែបនេះរឿងនេះវាមិនមែនរឿងថ្មី25ឆ្នាំហើយអញ្ចឹងយើងអាចមានលទ្ធផលខ្លះយើងអាចបញ្ជាក់បានហើយតើសមត្ថកម្មនៅលើដីនេះវាបញ្ជាក់អំពីចេតនានៃការឈានទៅរកការយកដីយើងទេ25ឆ្នាំឥឡូវយើងគិតគូចេះបើចង់បានខេត្ត4នឹងគេត្រូវធ្វើម៉េចឥឡូវខ្ញុំសាករបងមួយយកឧទាហរណ៍ថាចង់បានប្រទីតាហានមួយដែលយើងវាយកម្លាំងការពារនៅក្នុងនោះអញ្ចឹងដើម្បីឈានទៅដល់ការវាយយកទីតាំងនឹងទី1ត្រូវហុំព័ទ្ធកន្លែងនឹងកាត់ស្បៀងកុំឲ្យមានឲ្យទន់ខ្សោយទី2វាយកំភ្លើងធំកំភ្លើងអីចោលឲ្យស្លាប់មនុស្សកាន់តែអស់ឬមួយឲ្យរត់ចេញពីនោះក៏អស់ដើម្បីងាយស្រួលចូលយកកុំឲ្យកន្លែងនឹងខ្លាំងទប់កុំឲ្យគេថែមតបមកទៀតព្រោះពិបាកយកអានឹងជំហានមួយដែលត្រូវយកអញ្ចឹងបើប្រទេសជិតខាងចង់បាន4ខេត្តរបស់យើងនៅក្នុង50ឆ្នាំទៀតអញ្ចឹង25ឆ្នាំនេះតាំងពី99ប្រហែលជាសមត្ថកម្មលើដីឃើញអញ្ចឹងហើយមែនទេប្រហែលជាប្រទេសយើងតាំងពី99មកដល់នេះកាន់តែថយហើយក្នុង4ខេត្តហ្នឹងប្រជាជនកាន់តែវេទនាទៅកាន់តែខ្សត់ទៅហើយគ្មានស្អីរីចម្រើនទេព្រោះតិចទៀតដល់វាអស់ទៅជាប់ផ្លូវអត់មានតភ្ជាប់មកក្នុងទេប្រហែលជាតភ្ជាប់ទៅខាងប្រទេសផ្សេងទៅដើម្បីគេជាញយកអញ្ចឹងខ្ញុំសូមលើកបញ្ជាក់បងប្អូនឲ្យបានច្បាស់សូមយកភស្តុតាងជាក់ស្ដែងតែម្ដងថាតើក្នុង25ឆ្នាំនេះយើងបានរៀបផែនការឬអនុវត្តផែនការតែងតងតែងតងដើម្បីឲ្យខេត្តនេះអស់ខ្មែរទេដើម្បីស្រួលឲ្យទៅគេឬមួយក៏លទ្ធផលជាក់ស្ដែងវាមិនមែនអញ្ចឹងលទ្ធផលជាក់ស្ដែងខេត្ត5ខេត្ត4នេះកាន់តែរឹងមាំដែលគេពិបាកយកបើចង់ឲ្យក៏មិនកើតអញ្ចឹងយើងមើលនៅក្នុងការអភិវឌ្ឍព្រំដែន
យើងមានទី1ត្រូវការបោះបង្គោលព្រំដែននេះត្រូវធ្វើឲ្យច្បាស់ហេតុអីបានជាយើងត្រូវធ្វើឲ្យច្បាស់បង្គោលព្រំដែនពីមុនមកនៅក្នុងខេត្តទាំង4នេះយើងអត់មានទេជាមួយនឹងវៀតណាមទៅដល់កតុយនេះបង្គោលព្រំដែនយើងមានពីមុនតែពីកពតទៅកំពង់ចាមទេមួយកូសាំងស៊ីនដល់ពីកំពង់ចាមទៅដល់កតុយនេះរតនគិរីគឺអត់ដែលមានព្រំដែនទេគឺព្រំដែនរដ្ឋបាលព្រំដែនកម្ពុជាមួយអាណាមអត់មានទេប៉ុន្តែយើងចាប់ផ្ដើមបោះបង្គោលព្រំដែនពីឆ្នាំ2007មកហេតុអីបើយើងចង់ឲ្យខេត្ត4នេះទៅយើងមិនចាប់បាច់បោះបង្គោលធ្វើអីធ្វើមិនដឹងទៅយើងបោះបង្គោលដើម្បីកំណត់ព្រំរវាងប្រទេសនិងប្រទេសអញ្ចឹងនៅក្នុងរយៈពេល25ឆ្នាំនេះនៅខេត្តកោះចេះពី2006ដល់2018យើងបោះចប់2018ចប់នេះយើងបានបោះបង្គោលមេចំនួន11ហើយបោះបង្គោលព្រំដែនបំពេញចំនួន144នៅខេត្តមណ្ឌលគិរីពី2007ដល់2018យើងបោះបង្គោលមេចំនួន35និងបោះបង្គោលបំពេញបន្ថែម375បង្គោលនិងបោះបង្គោលតម្រុយចំនួន11បង្គោលហើយនៅខេត្តរតនគិរីបោះបង្គោលមេ40បោះបង្គោលបន្ថែម153ហើយបោះបង្គោលតម្រុយ4បង្គោលរាប់រយដែលបានបោះនេះគឺបានបញ្ជាក់អំពីសុឆន្ទៈរបស់យើងនឹងការបញ្ជាក់ច្បាស់ណាស់ថាយើងចង់បញ្ជាក់ថាព្រំដែនប្រទេសយើងនៅទីណាមិនមែនដោយគេគិតថាចង់លើកខេត្តនេះទៅឲ្យប្រទេសជិតខាងនោះទេសូមបញ្ជាក់ឲ្យច្បាស់ហើយបងប្អូនជឿទុកចិត្តចុះយើងធ្វើនេះដើម្បីអនាគតវែងឆ្ងាយនៃការកំណត់ព្រំដែនដីរបស់យើងដើម្បីយើងស្រួលការពារដីរបស់យើងនៅកន្លែងណាបាទយើងមិនត្រឹមតែធ្វើព្រំដែននោះទេដើម្បីការពារប្រទេសបូរណភាពទឹកដីនិងព្រំដែនដ៏រឹងមាំខ្ញុំបានថ្ងៃមុនខ្ញុំបានបញ្ជាក់សារខឿនការពារជាតិរបស់ប្រជាជនកាលខ្ញុំនៅមេជើងគោកប៉ុណ្ណាខ្ញុំដើរធ្វើលេនឋាននៅតាមព្រំដែនគ្មានកន្លែងណាដែលខ្ញុំឲ្យដករំកិលលេនឋានថយទេយើងឈរពង្រឹងព្រំដែនទាំងអស់ខ្ញុំទៅដល់អូអាឡៃអូតងៅគ្រប់កន្លែងទាំងអស់ខ្ញុំចុះព្រំដែនខាងកើតខាងជើងខាងលិចចុះទៅដល់តំបន់ដាច់ស្រយាលប៉ុន្តែកងទ័ពមិនមែនជាកម្លាំងដែលថែរក្សាសន្តិភាពស្ថិរភាពនិងបូរណភាពទឹកដីដែលមានចេរភាពយូរអង្វែងនោះទេយើងគ្មានកម្លាំងគ្រប់ហើយវាក៏អត់មានផលប្រយោជន៍អីនោះដែរយើងកំពុងតែចាប់ផ្ដើមនឹងតម្រូវដោះការដោះមានតាមព្រំដែនដើម្បីយើងបើកច្រកអន្តរជាតិអញ្ចឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់យើងគឺរុញការអភិវឌ្ឍទៅព្រំដែនបន្ទាប់ពីយើងបោះបង្គោលព្រំដែនហើយនេះគឺជាអ្វីដែលការពារព្រំដែនបានចារិភាពបាទពលប្រជាជនគាត់នៅនឹងគាត់ដឹងព្រំស្រែគាត់នៅណាគាត់ដឹងជាប្រចាំថាដីនៅណានៅតាម Facebook ខ្ញុំឃើញបងប្អូនចូលមក comment ថាបងអើយធ្វើលបងតែម្ដងទៅឲ្យវាដាច់ស្រេចធ្វើលបងតែម្ដងទៅប្រមាណ100គីឡូហ្នឹងខ្ញុំថាធ្វើលបងចង់ធ្វើ100ម៉ែត្រឡើងលើក៏មិនប្រសិទ្ធភាពដែរ
នៅអ៊ីស្រាអែលគេធ្វើលបងជាមួយប៉ាឡេស្ទីននៅតែមនុស្សចេញចូលតាមក៏ប្រទេសមហាអំណាចក៏មិនអាចធ្វើដែរអញ្ចឹងមានតែធ្វើនយោបាយប្រជាពលរដ្ឋនោះទេអញ្ចឹងសួរថា25ឆ្នាំនេះតើនយោបាយប្រជាពលរដ្ឋយើងបានធ្វើដោយគោលផែនការយើងទេឬមួយក៏ទុកតំបន់នោះឲ្យដាច់ស្រយាលឲ្យមិនអភិវឌ្ឍដើម្បីទុកឱកាសឲ្យគេចូលមកយកថ្ងៃក្រោយហើយប្រជាពលរដ្ឋដែលមានប្រមាណនៅព្រំដែនយើងដេញគាត់ចេញពីព្រំដែនខ្ញុំសូមបញ្ជាក់ថានៅក្នុងរយៈពេលដែលយើងក្រោយបោះប្រកោលព្រំដែនទេភ្លើងបានមិនត្រឹមតែផ្លូវជាតិតភ្ជាប់ដោយផ្លូវជាតិលេខ7អី76អីបើកទៅតភ្ជាប់ជាមួយរតនគិរីមណ្ឌលគិរីនោះទេតែយើងធ្វើផ្លូវតាមក្បាត់ព្រំដែនទាំងអស់ហើយនៅព្រំដែនខាងកើតខាងជើងខាងលិចរបស់យើងបានធ្វើផ្លូវរាប់រយចោលចង់ចូលពាន់គីឡូឥឡូវខ្ញុំរាប់តែខាងតែ3ខេត្តទេដែលពាក់ព័ន្ធនឹងការលើកនៅក្នុងភូមិសាស្ត្រខេត្តកញ្ចេះយើងបានធ្វើផ្លូវក្បាត់ព្រំដែន78គីឡូម៉ែត្រគឺចប់ទាំងស្រុងមណ្ឌលគិរីយើងបានធ្វើ155គីឡូម៉ែត្រលើ319គីឡូម៉ែត្រហើយយើងនឹងបន្តធ្វើទៅខាងមុខឲ្យចប់នៅរតនគិរីយើងបានធ្វើ89គីឡូម៉ែត្រលើ220ហើយយើងនឹងបន្តធ្វើតទៅទៀតខ្ញុំបានចាស់គោលការណ៍ជូនឯកឧត្តមខ្វាន់សៀមដើម្បីបន្តធ្វើឲ្យដល់កតុលកតុយនីខេត្តរតនគិរីតែម្ដងនេះគឺជាអ្វីដែលត្រូវធ្វើហើយសូមឲ្យបងប្អូនជីឡានទៅមើលបើសិនមួយថ្ងៃមួយខ្ញុំទៅព្រំដែនខ្ញុំជីទៅមើលការនៅក្នុងកងទ័ពខ្ញុំទៅជាប្រចាំទៅហើយតាំងពីតាន់ទៅថ្ងៃមុនខ្ញុំទៅមើលឡើងវិញកែងស្ថានភាពយ៉ាងម៉េចហើយខ្ញុំចង់ទៅមើលស្ថានភាពប្រជាពលរដ្ឋតើគាត់ធ្វើអីខ្លះអាជីវកម្មអីខ្លះនៅព្រំដែនទៅនោះបាទហើយមានអ្នកខ្លះប្រាប់ថាអេខ្ញុំជីឡានសិនជែកទៅមើលព្រំដែនខ្ញុំមានពីណាជាអទេសេះសម័យឥឡូវបាទហើយឡានខ្ញុំឡានស្អីពីណាប្រាប់ខ្ញុំថាអីពូម្នាក់ក៏ថាក្បួយមកគំរូ IG អានេះឡាននេះឡានវរៈបុណ្យធម្មយុហុតនឹងជីអានឹងទៅមើលតែខ្ញុំចោះមើលជាមួយប្រជាពលរដ្ឋដែរចោះជួបជាមួយគាត់កំពុងដកដលងខ្ញុំចោះទៅជួបគាត់ចំពោះបងត្រីខ្ញុំចង់ដឹងគាត់ធ្វើអីខ្ញុំជួបបងម្នាក់បងឯងបងអូនកំពុងបងត្រីខ្ញុំសួរថាធ្វើអីខ្ញុំស្វាគាត់ធ្វើគាត់ថាមានពីហាត់មហាត់កស៊ូមហាត់ស្វាយចន្ទីគាត់ចេះធ្វើពិពិធកម្មសេដ្ឋកិច្ចទៀតគាត់ថាក្រែងឲ្យមួយធ្លាក់ថ្លៃបានឲ្យមួយនៅហើយក៏ស៊ូបានជាជាប់ហើយឆ្នាំនេះឡើង2000ផងអញ្ចឹងគាត់ល្អបាទគាត់ហើយកិច្ចការបែបនេះគាត់គ្រាន់តែជាគ្រួសារមួយក្នុងចំណោមគ្រួសាររាប់រយរាប់ពាន់នៅព្រំដែនដែលក្រោយពីយើងធ្វើផ្លូវតាមព្រំដែនពីមុនគាត់នៅក្នុងដែរប្រជាពលរដ្ឋខ្លះបងនឹងគាត់ទំទៅតែប្រជាពលរដ្ឋខ្លះគាត់រស់នៅភូមិក្បែរនោះគាត់ថាពីមុនអត់តាន់ទៅផ្លូវគាត់ចង់ទៅភូមិក្បែរហ្នឹងគាត់ត្រូវឆ្លងទៅខាងវៀតណាមឆ្លងទៅប្រើផ្លូវវៀតណាមហើយបានចេញមកកម្ពុជាវិញឥឡូវនៅពេលដែលយើងធ្វើផ្លូវនេះយើងបានតភ្ជាប់គ្នាតែម្ដងអញ្ចឹងប្រជាពលរដ្ឋយើងនៅក្នុងខេត្តកញ្ចេះមណ្ឌលគិរីរតនគិរីអាចភ្ជាប់គ្នាតាមបណ្ដោយព្រំដែនតែម្ដងនេះគឺជាគោលនយោបាយនៅក្នុងការការពារទឹកដីគឿនការពារជាតិបព្វជិត25ឆ្នាំនៅក្នុង99យើងទឹបនឹងធ្វើ2007នេះយើងចាប់ផ្ដើមមកប្រពត្តិហើយហើយយើងនឹងបន្តធ្វើតទៅទៀតក្រៅពីនោះ
ហើយម្សិលមិញថ្ងៃយប់មិញនេះខ្ញុំឃើញការបោះបង្គោលមួយគេស្រែកយកមកស្រែកទៀតរឿងទៀតមានម្នាក់គាត់ទៅថតបង្ហោះអាបង្គោលព្រំដែនមួយនៅកោះធំបង្គោលព្រំដែនដែលបែងចែកផ្លូវទឹកគឺយើងដើរតាមផ្លូវទឹកដើរតាមផ្លូវទន្លេកន្លែងណាមានទន្លេកាលជំនាន់បារាំងកាលមុនគេបោះបង្គោលលើច្រាំងអញ្ចឹងឧទាហរណ៍ថាបោះបង្គោលលើច្រាំងកម្ពុជាកម្ពុជាចង់ចុះទឹកតទៅសុំវៀតណាមបោះបង្គោលលើច្រាំងវៀតណាមវៀតណាមចង់ចុះទឹកតទៅសុំកម្ពុជាអញ្ចឹងបានជារាជរដ្ឋាភិបាលសម្ដេចតេជោបានចរចាគ្នាជាមួយវៀតណាមថាឥឡូវកុំឲ្យលំបាកដល់ប្រជាជនទាំងសងខាងកន្លែងណាដែលបោះបង្គោលលើច្រាំងយើងយកដើរតាមខ្សែទឹកគឺយកបង្គោលព្រំដែនយកទៅដាក់នៅកណ្ដាលទឹកតែម្ដងបាទអានេះគឺជាខ្សែព្រំដែនប៉ុន្តែយើងមិនអាចធ្វើបង្គោលនៅកណ្ដាលទឹកបានទេអញ្ចឹងមានតែធ្វើបង្គោលផ្លោះអញ្ចឹងហើយបានជាមានបង្គោលនៅកោះធំដូច245មានលេខ1អញ្ចឹងមានបង្គោល245លេខ2នៅខាងវៀតណាមអញ្ចឹងបានន័យថាបង្គោលនេះជានិមិត្តរូបបានន័យថានៅកណ្ដាលទឹកតែម្ដងហើយយើងទៅតែចរចាជាមួយឡាវបានឯកភាពគ្នាពីដើមឆ្នាំទៅហើយឯកឧត្តមឡាំជាទៅទៅនោះបានឯកភាពនេះដើម្បីជំរុញការដើរតាមខ្សែទឹកនៅព្រំដែនឡាវជាមួយយើងដែរអញ្ចឹងដើម្បីប្រជាជនដែលរស់នៅព្រំដែនកុំឲ្យពិបាកសុំគ្នាទៅវិញទៅមកពេលចោះទឹកគឺប្រើប្រាស់ទឹករួមគឺពាក់កណ្ដាលទឹកម្នាក់នេះគឺជាអ្វីដែលយើងធ្វើហើយនេះគឺជាការបោះបង្គោលព្រំដែនបងប្អូនអញ្ចឹងបងប្អូនអាចយល់ហើយទី3ចំនួនប្រជាពលរដ្ឋតើនៅក្នុងរយៈពេល25ឆ្នាំនេះប្រជាជននៅខេត្តទាំង4ថយអត់ខ្ញុំមកយកទិន្នន័យមកនៅខេត្តកាចេះពីឆ្នាំ98មាន260,000ឥឡូវឡើងដល់440,000ជាងឆ្នាំ2022ឯងស្ទឹងត្រែងឆ្នាំ99មាន81,000ឥឡូវឡើងដល់180,000នាក់រតនគិរី90,000ជាងឥឡូវឡើងដល់ពី27,000នាក់ហើយមណ្ឌលគិរី30,000នាក់ឥឡូវឡើងដល់92,000នាក់អញ្ចឹងសំណួរសួរថាហើយសុំបញ្ជាក់ថាតើនៅក្នុង25ឆ្នាំនេះប្រជាពលរដ្ឋកម្ពុជាកាន់តែថយទៅដើម្បីទុកកន្លែងនឹងតិចទៀតគេយកឬមួយក៏កប្រជាជនកម្ពុជាកើនសម្លើយជាក់ស្ដែងគឺប្រជាពលរដ្ឋកើនតាំងពីចិត្តកលាស់លានអ្នកក្នុង4ខែនេះទៅចិត្ត1លានអ្នកហើយនេះបង្ហាញថាបើអ្នកចង់បានកាន់តែលំបាកហើយអញ្ចឹងបើសិនជាមានផែនការពី99មកយកទឹកដីកម្ពុជានៅឆ្នាំ25ឆ្នាំទៅ50ឆ្នាំចុះគេឲ្យ25ឆ្នាំដំបូងនេះនឹងឃើញលទ្ធផលដែលថាប្រជាជនកាន់តែថមថយទៅតែផ្ទុយទៅវិញកម្ពុជាកាន់តែខ្លាំងទៅនៅក្នុងខេត្តទាំង4នេះនេះគឺបញ្ជាក់ថារាជរដ្ឋាភិបាលនឹងប្រជាជនយើងមិនមានចេតនាធ្វើឲ្យខេត្តទាំង4នេះទៅដល់ណាគេទេប៉ុន្តែផ្ទុយទាំងវិញត្រូវតែខិតខំបង្កើននៅសក្តានុពលសេដ្ឋកិច្ចរបស់ខេត្តទាំង4នេះដែលជាខេត្តភាគឦសានរបស់យើងដើម្បីបង្កើនកំណើនឲ្យតភ្ជាប់និងខិតឲ្យគៀកជាមួយនឹងកំណើននៃភាពផ្សេងទៀតនៅប្រទេសកម្ពុជានេះជាគោលដៅធំបំផុតនៃកិច្ចប្រពៃណីនៃការអភិវឌ្ឍន៍បងប្អូនមើលតាមនេះបងប្អូនអាចមានភាពកក់ក្ដៅហើយពោលសូម្បីជារដ្ឋាភិបាលចង់ក៏ដោយបើឲ្យប្រជាពលរដ្ឋច្រើនកាន់តែច្រើនបានន័យថាទៅពរួយទីបើសិនជារដ្ឋាភិបាលគ្មានស្មារតីបែបនេះតែម្ដងតែម្ដងមិនចាំបាច់ធ្វើផ្លូវព្រំដែនធ្វើអី
ទុកកន្លែងដែលมันធ្លាប់ភ្ជាប់មកផ្លូវជាតិទុកទៅគាត់ឆ្លប់ទៅខាងឆ្លងទៅប្រចាំការនេះទៅទុកឲ្យវេទនាទៅកុំឲ្យមនុស្សទៅកុំឲ្យមានធ្វើផ្លូវព្រំដែនទៅអីកុំឲ្យគេពិបាកទៅដាំកស៊ូដាំអីទៅដុំហើយក្រៅពីនេះយើងបានរុញប្រជាពលរដ្ឋទៅនៅកម្មវិធីកសាងភូមិតាមព្រំដែននោះគ្រាន់តែក្នុងរយៈពេលប្រមាណឆ្នាំនេះតាមព្រំដែនដែលយើងរុញទាំងខាងកើតខាងជើងខាងលិចគ្រាន់តែយើងធ្វើផ្លូវហើយយើងធ្វើផ្ទះជូនអតីតយុទ្ធជនជូនមន្ត្រីរាជការរបស់យើងជាង 18,000 គ្រួសារហើយធ្វើផ្ទះជាង 6,000 ខ្នងហើយដីរាប់ម៉ឺនហិកតាជូនទៅដល់ប្រជាពលរដ្ឋតាមព្រំដែនឲ្យភូមិភូមិដែលយើងកើតហើយយើងនឹងបន្តយន្តការនេះដើម្បីឲ្យតាមព្រំដែនរបស់យើងមានប្រជាពលរដ្ឋរស់នៅដើម្បីបង្កបង្កើនផលនេះគឺជាអ្វីដែលនយោបាយភូមិសាស្ត្រប្រជាជនរបស់យើងការពារព្រំដែនបាទអញ្ចឹងបងប្អូនដែលព្រួយបារម្ភថាយើងបាត់ព្រំដែនសូមបងប្អូនមានជឿទុកចិត្តចុះថាក្នុង25ឆ្នាំនេះសមិទ្ធផលលើដីជាក់ស្ដែងវាអត់បង្ហាញថាយើងត្រៀមឲ្យគេទេត្រៀមឲ្យប្រទេសនេះទេប៉ុន្តែផ្ទុយទៅវិញយើងបានការពារប្រទេសយើងកាន់តែរឹងមាំបង្កើនទ័ពរបស់យើងនៅទីនេះដើម្បីត្រៀមការពារនិងកសាងប្រទេសយើងរយៈពេលវែង4ខេត្តរបស់យើងគឺបង្កើននៅតំណាក់តំណងបង្កើននៅសេដ្ឋកិច្ចសម្រាប់ភ្ជាប់នៅសេដ្ឋកិច្ចក្នុងប្រទេសរបស់យើងប៉ុន្តែយើងសហការជាមួយបណ្ដាប្រទេសជិតខាងប៉ុន្តែมันបានន័យថាយើងនឹងទៅឲ្យកន្លែងនេះទៅក្រោមអ្នកណាគេឬកាត់ឲ្យអ្នកណាទេអញ្ចឹងសូមបងប្អូនជឿទុកចិត្តចុះហើយបងប្អូនមិនជឿសូមឲ្យទៅជួបប្រជាពលរដ្ឋនៅទីនោះទៅមើលសួរគាត់កន្លែងនោះម្ចាស់ចកាថាតើពីមុនមកអន្តន់ទៅផ្លូវព្រំដែននឹងលំបាកយ៉ាងម៉េចបាទភូមិមកគ្រឹះនឹងយ៉ាងម៉េចខ្ញុំទៅថ្ងៃមុនទៅកន្លែងឃុំមួយកងកញ្ញុំសែនជ័យនៅស្នួលរៀបចូលទៅចូលបាយតិចទៅបាយហើយសួរគាត់ផងគាត់ថា4 10ហើយជា5 10ឆ្នាំមុនកន្លែងភូមិហ្នឹងអត់មានសូវមានមនុស្សមានតែ4 10នៅជាប់ផ្នល់ឥឡូវទៅជាផ្សារធំនេះហើយគឺជាសក្តិភាពទឹកតាងជាក់ស្ដែងនៅលើដីដែលថាកម្ពុជាមិនទៅណាទេចោលខេត្តទាំង4នេះហើយបងប្អូនដែលព្រួយបារម្ភថាកម្ពុជានឹងធ្វើឲ្យបាត់ខេត្តនេះនៅអនាគតសូមកុំជឿតាមការខុសសូមទុកចិត្តរាជរដ្ឋាភិបាលហើយរួមគ្នាដើម្បីជួយជំរុញកសាងខេត្តយើងទាំងអស់នៅភូមិភាគឦសានឲ្យកាន់តែរឹងមាំថែមតទៅទៀតសូមគាំទ្របាត់ទៅណាមិនទៅណាទេពីមុនព្រំដែនអត់ច្បាស់មិននឹងពីណាពីយើងកុំឲ្យគេបន្លំបោះឲ្យច្បាស់បោះហើយការពារតាមរយៈការធ្វើផ្លូវកវាត់ព្រំដែនធ្វើផ្លូវកវាត់ព្រំដែនមិនមែនឲ្យពីណាប្រើទេគឺដើម្បីឲ្យខ្មែរប្រើនៅតំបន់ខ្លះអាដាមនៅញ៉ាខ្ញុំធ្លាប់ទៅសម្ពោធសាលាមួយនៅកំពង់ស្លៅខ្ញុំទៅនិយាយមកចប់ដាក់កំ pl ែងទៅសើចតអ្នកនៅលើឆាកដល់ពេលចប់គេប្រាប់ខ្ញុំថាបងឯងនិយាយមិញអ្នកស្គមអត់ស្ដាប់អត់បានទេគាត់ចេះតែឡាវខ្ញុំថាអញ្ចឹងខ្ញុំប្រាប់ខ្ញុំពីដើមមិនបាច់និយាយដោយសារពីដើមយើងមិនដែលទៅដល់កន្លែងនេះត្រូវកាត់ដោយសារសង្គ្រាមមិនដែលមានផ្លូវទៅប្រជាជនឆ្លងទឹកទៅរៀននៅឡើយ
ប៉ុន្តែឥឡូវយើងសុខសាន្តភាពយើងធ្វើផ្លូវយើងរញទៅដល់នៅពេលដែលយើងមានទំនាស់នៅអូឡៃអូតងៅខ្ញុំឡើងទៅកន្លែងនោះយើងធ្វើផ្លូវទៅសៀមប៉ាងពីមុនយើងមានផ្លូវទៅដល់សៀមប៉ាងពីមុនយើងមិនដែលមិនងាយបានទៅដល់ទេពេលដែលយើងចាប់ផ្ដើមរញទៅដល់ព្រំដែនឡាវយើងឃើញភូមិមួយហៅថាស្រែចម្ប៉ាគឺជាភូមិរបស់ដាវដែលធ្វើនៅក្នុងដីយើងដោយសារយើងអដែលមានទៅអញ្ចឹងបងប្អូនឡាវគាត់ឃើញដីធនេគាត់មកធ្វើដល់ពេលយើងធ្វើផ្លូវនេះទៅប្រជាជនខ្មែរយើងចូលទៅដល់បងប្អូនឡាវក៏គាត់រើចេញទៅវិញគាត់ថាពីមុនអដែលឃើញនៅនេះហើយគឺជាការការពារទឹកដីរបស់យើងគ្រប់ទីកន្លែងរួមទាំងកន្លែងដែលយើងមិនដែលទៅដល់កសាងផ្លូវដើម្បីឲ្យកូនខ្មែរអាចទៅដល់ទៅមើលតែម្ដងដើម្បីឲ្យអ្នកវិនិយោគកម្ពុជាអាចទៅវិនិយោគនៅតំបន់ព្រំដែនដើម្បីបង្កើតសេដ្ឋកិច្ចនៅទីនោះដើម្បីជួយគ្នាការពារទឹកដីយើងនេះហើយគឺជាអ្វីដែលយើងបានធ្វើបើរឹតគិតតែក្នុង25ឆ្នាំនេះអត់មានថយក្រោយឬមួយអត់មានធ្វើអីដើម្បីឲ្យខូចប្រយោជន៍ជាតិទេយើងធ្វើយើងនៅបន្តធ្វើអាដាមនៅញ៉ាលោកញ៉ាអពតិតបុឥឡូវនិយាយអំពីការបាត់បង់អធិបតេយ្យភាពខ្ញុំសុំបន្តិចទៀតចុះប៉ណ្ណឹងលោកញ៉ាលោកញ៉ាលីងផាត់បាយឆ្អិនម៉ោង7ចឹងខ្ញុំសុំថែម2នាទីទៀតព្រោះរឿងនេះវារឿងដែលយើងត្រូវព្រោះយើងសុខកាយតែត្រូវសុខចិត្តមានសេចក្តីសុខសន្តិភាពក្នុងចិត្តឥឡូវប្រជាពលរដ្ឋយើងមួយផ្នែកកំពុងតែមានការជ្រួលច្របល់គិតបារម្ភថារដ្ឋាភិបាលនឹងធ្វើឲ្យបាត់បង់ទឹកដីអត់មានសន្តិភាពផ្លូវចិត្តទេវាជាការចាំបាច់ត្រូវតែបកស្រាយរឿងនេះឲ្យបានដឹងទាំងអស់គ្នាសម្ដេចឯកឧត្តមលោកបានចេញហើយហើយក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលខ្ញុំត្រូវចេញមកដើម្បីអះអាងដើម្បីបញ្ជាក់ឲ្យបានច្បាស់ហើយខ្ញុំនិយាយនេះ live ហើយថតផ្ទាល់អ្វីដែលខ្ញុំនិយាយជាសក្ខីខីភាពជាភ័ស្តុតាងបើខ្ញុំនិយាយកុហកបងប្អូនមានភ័ស្តុតាងនៅទីនេះពួកខ្ញុំបានធ្វើខ្ញុំបានឃើញចូលរួមធ្វើរាជរដ្ឋាភិបាលមន្ត្រីរបស់យើងគ្រប់ស្ថាប័នកងកម្លាំងប្រដាប់អាវុធរបស់យើងដែលឈរការពារទឹកដីក្រសួងពាណិជ្ជកម្មរបស់យើងដែលចរចារឿងដឹកនាំចរចាទូក៏ត្រូវរឿងកិច្ចប្រជុំ CLV ផ្សេងផ្សេងទេចុងឆ្នាំនេះយើងប្រជុំទៀតសាច់ប្រាក់បាត់ការ3ប្រទេសប៉ុន្តែក៏រួមនឹងអត្តបត្រត្រីកោដដើម្បីឲ្យយល់ច្បាស់ថាពួកគាត់មិនមានអ្នកណាក្បត់ជាតិទេប៉ុន្តែគ្មានអីក្រៅពីយកជំនាញរបស់គាត់ដើម្បីការពារនឹងលើកកម្ពស់កិត្យានុភាពនិងបង្កើនសេដ្ឋកិច្ចអត្ថប្រយោជន៍ជាតិនោះទេតាមរយៈការចុះកិច្ចប្រំពៃនិងការពង្រឹងកិច្ចប្រំពៃទាំងអស់នេះដើម្បីការពារអធិបតេយ្យភាពការពារទឹកដីរបស់យើងការពារប្រជាជនរបស់យើងពីបច្ចុប្បន្ននិងទៅអនាគតដោយតែការពារកូនចៅគាត់ដដែលនឹងបើសិនជាកិច្ចប្រំពៃនេះធ្វើឲ្យបាត់ទឹកដីមិនមែនតែខ្ញុំឯងគ្រួសារខ្ញុំទេណាអ្នកដែលចូលរួមប្រជុំទាំងប្រមាណណាគឺជាប់ទាំងអស់ទាំងមន្ត្រីបច្ចេកទេសដែលចរចាពាក្យពេចន៍នឹងជាប់ទាំងអស់ទាំងកូនចៅគាត់សួរថាតើគាត់ចង់ខ្លាយទៅជាជនបែបនេះទេដែលគេចោទប្រកាន់អត់ទេម្នាក់ម្នាក់គឺធ្វើដើម្បីផលប្រយោជន៍ជាតិទាំងអស់សូមបងប្អូនជឿទុកចិត្ត
ទៅលើរាជរដ្ឋាភិបាលរបស់យើងនិងមន្ត្រីរបស់យើងចុះហើយខ្ញុំដើរមកសល់មួយថ្ងៃខ្ញុំឃើញប៉ោះប៉ូលីសទឹមធ្វើថ្មីថ្មីច្រើនណាស់ធំស្អាតណាស់បើយើងបំរុងឬទីតាំងចាំបាច់ធ្វើប៉ោះប៉ូលីសយើងព្រំដែនល្អល្អទៅអីប៉ោះទៅហ៊ានក៏ធ្វើព្រំដែនទៀតប៉ុន្តែមិនមែនរឿងសហប្រតិបត្តិការសន្តិសុខយើងត្រូវតែធ្វើឲ្យដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋទំនាក់ទំនងប៉ុន្តែអ្វីដែលសំខាន់គឺប្រជាពលរដ្ឋយើងបានធ្វើកិច្ចការល្អគឺរួមគ្នា take ផលទាញផលប្រយោជន៍អំពីទំនាក់ទំនងហើយនឹងអភិវឌ្ឍខ្លួនអភិវឌ្ឍសេដ្ឋកិច្ចគ្រួសាររបស់យើងហើយជួយចាំដីឲ្យយើងជាជាងធ្វើរបងនេះគឺជាអ្វីដែលខ្ញុំសប្បាយចិត្តបានឃើញខ្ញុំឃើញពីមុនហើយថ្ងៃមុនខ្ញុំទៅទៀតហើយបងប្អូនក៏បានឃើញតាមទៅហើយនេះគឺជាអ្វីដែលជាក់ស្ដែងគោលការណ៍អធិបតេយ្យភាពទីមួយថាខ្លាចយើងបាច់អធិបតេយ្យភាពខ្លាចគេមកទឹកដីអត់បាត់ទេនៅលើក្រដាស់នៅតែឈ្មោះរបស់កម្ពុជាអញ្ចឹងអាហ្នឹងគេបំផុសមួយទៀតប៉ុន្តែនៅលើដីគេគ្រប់គ្រងប្រជាជនគេមិននៅតិចទៀតអាជ្ញាធរគេមកគ្រប់គ្រងឈ្មោះនៅលើក្រដាស់ជាឈ្មោះកម្ពុជាតែមានតែឈ្មោះតើនេះជាការពិតទេបងប្អូនអ្នកស្ទឹងត្រែងអ្នកកាចេះអ្នករតនគិរីអ្នកមណ្ឌលគិរីពិតណាស់មានអន្តរប្រទេសមានអ្នកធ្វើការមកពីវៀតណាមខ្លះប៉ុន្តែសួរថាអាជ្ញាធរមូលដ្ឋានរបស់យើងនៅទីនោះជាអាជ្ញាធរវៀតណាមប្រើច្បាប់វៀតណាមទេអត់ទេនៅតាមភូមិឃុំស្រុកទាំងអស់ទាំងចាស់ទាំងបង្កើតថ្មីគឺក្រោមការគ្រប់គ្រងរបស់អាជ្ញាធរកម្ពុជាគ្រប់គ្រងអនុវត្តដោយមន្ត្រីកម្ពុជានិងច្បាប់កម្ពុជានៅក្នុង25ឆ្នាំនេះនៅដដែលហើយនឹងបន្តគ្រប់គ្រងរហូតគ្មានឲ្យពីណាច្បាប់ប្រទេសណាមកគ្រប់គ្រងអធិបតេយ្យភាពកម្ពុជានោះទេសូមបញ្ជាក់ឲ្យច្បាស់ប៉ោះនគរបាលប៉ោះយោធាអីផ្សេងផ្សេងរបស់យើងយើងនៅបន្តគ្រប់គ្រងឃើញមានការលើកឡើងថាកិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យប្រជាជនពីប្រទេសជិតខាងចូលមកកម្ពុជាដោយ free ដោយសេរីមកនៅដោយសេរីបងប្អូនឥឡូវក្រសួងពាណិជ្ជកម្មបានប្រហោះទៅហើយឯកសារទាំងអស់យកទៅមើលចុះយកទៅមើលចុះឯកសារនេះគឺគ្មានលាក់លៀមទេទាំងភាសាដើមជាភាសាអង់គ្លេសហើយបកជូនជាភាសាខ្មែរទៀតដើម្បីមើលសូមបញ្ជាក់ថាគ្មានចែងនៅក្នុងណានៃកិច្ចព្រមព្រៀងនេះនៅក្នុងក្របខ័ណ្ឌតំបន់អភិវឌ្ឍត្រីកោណនេះនិយាយអំពីការលើកលែងទិដ្ឋាការឬការបំលាស់ទីដោយសេរីរវាងប្រជាជននៅក្នុងប្រទេសទាំង3នោះទេចែងចូលទៅសុំវីសាអនុវត្តដោយកន្លែងផ្សេងផ្សេងដូចគ្នាអត់មានអីខុសគ្នាទេបាទសូមបញ្ជាក់ចេះអញ្ចឹងតែថាខ្លាចគេចូលមកនៅហ្វ្រីចូលដោយសេរីរាប់ពាន់រាប់ម៉ឺនរាប់សែននាក់អត់មានទេយើងប្រជាជនតិចមែនគេច្រើនមែនប៉ុន្តែវាមានរបាំងច្បាប់របាំងអធិបតេយ្យដែលមិនឲ្យហូរមកដោយសេរីនេះ
គឺជាការធានារបស់រាជរដ្ឋាភិបាលគឺមកដល់ម៉ោងនេះកិច្ចព្រមព្រៀងទាំងអស់នេះទៅមើលឡើងវិញចុះគឺគ្មានកន្លែងណានិយាយអំពីការដកចេញនៅការទៀមទានៅលក្ខខណ្ឌអន្តោប្រវេសន៍ដែលអនុវត្តនៅកន្លែងក្របខណ្ឌផ្សេងផ្សេងនោះទេនៅកន្លែងផ្សេងផ្សេងជាមួយវៀតណាមជាមួយឡាវនោះទេសូមបញ្ជាក់ទី2ការធ្វើបំលាស់ទីមនុស្សនិងតំណែងយាមយន្តត្រូវធ្វើតាមច្បាប់និងបទបញ្ញត្តិនៃប្រទេសនីមួយៗដឹកតំណែងយើងទៅវៀតណាមចូលដីគេត្រូវគោរពច្បាប់គេវៀតណាមដឹកតំណែងចូលដីយើងចូលព្រំដែនយើងត្រូវគោរពច្បាប់យើងអាហ្នឹងនៅតដែលគ្មានច្បាប់ទៀតដែរទេនេះគឺអធិបតេយ្យភាពទាំងរដ្ឋបាលទាំងច្បាប់គឺនៅតែជារបស់កម្ពុជាហើយទៅអនាគតក៏នៅតែជារបស់កម្ពុជាគ្មានគោលការណ៍ដែលផ្ទេរទៅរបស់ប្រទេសណាមួយនោះទេបាទឥឡូវពាក់ព័ន្ធទៅនឹងកម្មសិទ្ធិឯកជនដែលព្រួយបារម្ភថាសម្បទានសេដ្ឋកិច្ចគេចូលមកតាមច្រកសម្បទានសេដ្ឋកិច្ចបងប្អូនលើកជាច្រើននៅរឿងថាកម្ពុជាឲ្យទៅក្រុមហ៊ុនប្រទេសជិតខាងជួលដីជួលអីចឹងគាត់រុញមនុស្សមកទីជិតកម្ពុជាខ្លាយទៅជាប្រទេសប្រជាជនតិចភាគតិចនៅកន្លែងនោះខ្ញុំសូមបញ្ជាក់ជូនបងប្អូនឲ្យបានច្បាស់ទី1អំពីការកាន់សិទ្ធិនៃជនបរទេសនៅក្នុងការកាន់កាប់ដីធ្លីជាកម្មសិទ្ធិឯកជននៅកម្ពុជាជាពិសេសនៅតំបន់ព្រំដែនផ្អែកទៅលើច្បាប់ជាយើងដែលមានជាធរមាននិងបទកថាគតិយុត្តមានជាធរមានទី1សារាចរណែនាំលេខ8សរឆ្នាំ2015សម្ដេចតេជោបានចេញគឺយើងហាមប្រជាពលរដ្ឋខ្មែរមិនឲ្យលក់ឬជួលដីស្រែដីចំការឬលំនៅឋាននៅតាមតំបន់ព្រំដែនឲ្យទៅប្រជាពលរដ្ឋប្រទេសជិតខាងទោះជាក្នុងរូបភាពណាក៏ដោយហើយយើងនៅតែបន្តគោលការណ៍ងារនេះអត់មានប្រែប្រួលទេបាទអញ្ចឹងកុំឲ្យប្រជាពលរដ្ឋភ័យថាខ្លាចគេជួលចូលមកជួលដីជួលអីបន្លំអត់ទេអត់មានឲ្យទេដីឯកជនទី2ការវិនិយោគតាមអចលនទ្រព្យចូលបើមិនឲ្យដីស្រែដីចកាចូលបើគេមកទិញបរិយឲ្យគេអត់ច្បាប់យើងមានច្បាប់ស្ដីពីសិទ្ធិកម្មសិទ្ធិចំណែកឯកជននៃអាគារសហកម្មសិទ្ធិដល់ជនបរទេសឆ្នាំ2010មាត្រា6និយាយច្បាស់ជនជាតិបរទេសបើទិញជាខុនដូជាងជាអីអាចមានសិទ្ធិទិញនៅក្នុងគេថាជាខុនដូជាអីពីជាន់ទី1ឡើងប៉ុន្តែមិនឲ្យទិញជាន់ផ្ទាល់ដីឬជាន់ក្រោមដីទេហើយបើទិញដីទិញអីជាប់ដីគឺមិនឲ្យតែម្ដងគ្រប់កន្លែងទាំងអស់ប៉ុន្តែលក្ខខណ្ឌក៏មានទៀតឲ្យសិទ្ធិទិញនេះមិនគ្រប់កន្លែងនោះទេទី1ទាល់តែ30គីឡូលើសពី30គីឡូពីព្រំដែនគោកបានឲ្យទីថាធ្វើបរិយនៅកន្លែងណាមួយនៅចិត្តព្រំដែនហើយឲ្យគាត់ទិញជាន់ទី1ទី2អមែនបរិយឲ្យទិញធ្វើខុនដូឲ្យទិញគឺបរទេសអត់មានសិទ្ធិទេលើកលែងតែនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឬកន្លែងណាមួយដែលអាចទិញជាន់ទី1ទៅប៉ុនភាកច្រើនគឺអត់ទេ
អញ្ចឹងសូមបញ្ជាក់ដែលបងប្អូនខ្លាចគេយករូបភាពជ្រោក្រោមសម្បទានសង្គមសេដ្ឋកិច្ចគេយករូបភាពទិញដីយើងជួលដីយើងប្រទេសមិនមែនសំដៅតែប្រទេសវៀតណាមគឺគោលការណ៍នេះទាំងប្រទេសឡាវទាំងប្រទេសថៃព្រំដែនទាំង3ប្រទេសអញ្ចឹងសិទ្ធិនៅក្នុងការទិញអចលនទ្រព្យនេះគឺបញ្ជាក់ច្បាស់ហើយទិញខុនដូបានលើសពី30គីឡូដីអាចទិញជាន់ទី1ឡើងហើយនៅក្រោម30គីឡូអត់មានសិទ្ធិកម្មសិទ្ធិឯកជនទេលើកលែងក្នុងតំបន់សេដ្ឋកិច្ចពិសេសមួយចំនួនទេក្រៅពីនឹងមិនអាចទៅទិញបានមិនថាជាន់ទី1ទី2នោះទេនេះគឺច្បាប់របស់យើងបានអនុញ្ញាតបើនៅក្នុងក្រុងនៅទីប្រជុំជនអាហ្នឹងគឺសិទ្ធិទិញពីជាន់ទី1ឡើយតែជាន់ដីក្រោមដីមិនឲ្យមានទេឥឡូវដីសេដ្ឋកិច្ចសម្បទានសេដ្ឋកិច្ចដែលបានលើកបងប្អូនច្បាប់ជាធរមានរបស់យើងមាន2គោលការណ៍ជាធរមានរបស់យើងមានប្រមាណលក្ខខណ្ឌដែលបងប្អូនមិនគួរព្រួយបារម្ភទី1តាំងពីឆ្នាំ2012មកគឺរាជរដ្ឋាភិបាលមិនមានចេញអាជ្ញាបានដីសម្បទានសេដ្ឋកិច្ចអីបន្តទៀតទេដីសម្បទានសេដ្ឋកិច្ចដែលមានបច្ចុប្បន្ននេះគឺដីសម្បទានសេដ្ឋកិច្ចចាស់នោះទេអញ្ចឹងការផ្ដល់ដីសម្បទានថ្មីគឺមិនមានទេជាពិសេសនៅតាមបណ្ដោយព្រំដែនជាមិនមានទេទី2កិច្ចសន្យាសម្បទានសេដ្ឋកិច្ចត្រូវបានកំណត់យើងបានបដូរកាលមុនឲ្យ99ឆ្នាំឆ្នាំ2015យើងបានកែមកត្រឹម50ឆ្នាំទេហើយទី3ចំពោះក្រុមហ៊ុនដែលមានអាជ្ញាបានស្រាប់មុនឆ្នាំ2012ត្រូវអនុវត្តគោលការណ៍ជាធរមានដែលក្នុងនោះការប្រើប្រាស់កម្លាំងពលកម្មត្រឹមតែ 10% អាចយកជនបរទេសមកបានក្រៅពីនឹង 90% ត្រូវតែប្រជាពលរដ្ឋខ្មែរនេះជាគោលការណ៍ដែលយើងមានហើយសូមឲ្យក្រសួងការងារពិនិត្យទៅលើកិច្ចការគេនេះកាលពីខែវិច្ឆិកាកន្លងទៅគឺមានសំណើពីវិស័យឯកជនដើម្បីឲ្យយើងបង្កើនកូតាជនបរទេសអាចធ្វើការបាននៅកម្ពុជាច្រើនជាង 10% តែខ្ញុំបានសម្រេចមិនឯកភាពនោះទេយើងទុកការងារឲ្យកូនចៅប្រជាពលរដ្ឋខ្មែរមិនថានៅព្រំដែននៅគ្រប់វិស័យទាំងអស់នេះគឺជាគោលការណ៍របស់យើងហើយយើងនឹងបន្តអនុវត្តគោលការណ៍នេះតទៅទៀតបាទអញ្ចឹងបើខ្លាចពីរឿងដីសម្បទានសេដ្ឋកិច្ចដែលគេមកជ្រកបងប្អូនអាចមើលហើយទី1យើងមិនមានផ្ដាល់ដីសម្បទានអីផ្សេងទេគេក៏មិនអាចជួលដីប្រជាពលរដ្ឋដែលកាន់កម្មសិទ្ធិដើម្បីធ្វើដែរបើមិនបានដីរដ្ឋគឺរត់ដីឯកជនក៏គោលការណ៍យើងហាមហើយហើយទី3បើគាត់មកបើកត្រូវតែយកកម្លាំងពលកម្មរបស់យើងច្បាប់ដែលយើងមានគឺ 10% ច្រើនបំផុតក្រៅពីនោះ 90% ត្រូវយកកូនខ្មែររបស់យើងនេះត្រូវធ្វើអញ្ចឹងកុំខ្លាចថាកន្លែងណាឡើងមកហួសហើយកន្លែងនេះច្បាប់យើងមិនមានគោលការណ៍នៅក្នុងការកែសម្រួលទេគឺយើងនៅបន្តអនុវត្តគោលការណ៍នេះដើម្បីធានាការងារភាគច្រើនលើសលប់គឺទុកឲ្យកូនចៅខ្មែររបស់យើងបាទនៅគ្រប់កន្លែងទាំងអស់បាទជាពិសេសនៅតំបន់ព្រំដែនរបស់យើងពួកកន្លែងខ្លះបច្ចេកទេសខ្លះយើងលំបាកត
ែយើងត្រូវប្រដស្សប្រដាកូនក្បែររបស់យើងអញ្ចឹងសូមក្រសួងការងារដើម្បីធ្វើអញ្ចឹងខ្ញុំមើលគោលការណ៍ដែលមានជាធរមាននេះអាដាមអលោកលោកស្រីលោកអ្នកអញ្ញាអញ្ញាអ្នកអញ្ញានៅប្រជាពលរដ្ឋទូទាំងប្រទេសដែលកំពុងមើលនៅសារនេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ថាគម្រោងអភិវឌ្ឍ CLV ឬគម្រោងអភិវឌ្ឍត្រីកោណក៏ដូចជាគម្រោងអភិវឌ្ឍនៅគ្រប់កន្លែងទាំងអស់នៅទូទាំងប្រទេសមិនថានៅព្រំដែនជាមួយប្រទេសណាទេគឺនឹងមិននាំឲ្យបាត់បង់ទឹកដីរបស់កម្ពុជាឬបាត់បង់អធិបតេយ្យភាពរបស់កម្ពុជានោះទេខ្ញុំធានាដោយមានគ្រួសារខ្ញុំជាគោលខ្សែស្រឡាយខ្ញុំនៅនឹងខ្ញុំ46យ៉ាងច្រើនខ្ញុំបាន150ឆ្នាំដូចបងប្អូនដែរទេតែកូនខ្ញុំចៅខ្ញុំចៅទួតខ្ញុំគាត់នឹងនៅទីនេះយូរទៀតខ្ញុំមិនទុកគេឈ្មោះថាអ្នកឲ្យបាត់ដីខេត4ទៅឲ្យប្រទេសណានោះទេហើយសម្ដេចតេជោគាត់ក៏មានដូចគ្នាហើយមន្ត្រីរបស់យើងដែលចូលរួមនៅក្នុងការចរចាក្រុមសានៃកិច្ចព្រមព្រៀងទាំងអស់នេះក៏មិនព្រមអនុញ្ញាតឲ្យធ្វើឲ្យបាត់បង់ផលប្រយោជន៍ជាតិនោះដែរខ្ញុំសូមធានាបែបនេះសូមបងប្អូនជឿទុកចិត្តចា៎